សូមគោរពជំរាបសួរអៃដោមលោកជំទាវលោកលោកស្រីបាទខ្ញុំសរសានពី SBMU ខ្ញុំមានសំណួរចង់សួរទៅលើវិស័យសាធនការហើយខ្ញុំចង់ដឹងបន្តិចថានៅភ្នំពេញមានផ្លូវដែលមិនតន់ដាក់លូដែរឬទេហើយបើនៅមានតើមានប្រមាណនៅណាខ្លះមួយទៀតនៅភ្នំពេញដែរតើមានផ្លូវដែលត្រូវការដាក់លូទៀតហ្នឹងមានប្រមាណនៅណាខ្លះហើយ ចង់ដឹងមួយទៀតថាតើការកាយផ្លូវដាក់លੂហ្នឹងមកពីពេលដែលធ្វើផ្លូវនោះมันបានសិក្សាច្បាស់လားឬក៏យ៉ាងម៉េចមានផ្លូវមួយគឺផ្លូវមកពីកាច់ចុះមកពីផ្លូវមករាធីគឺផ្លូវ1007ផ្លូវហ្នឹងគឺចង់ដឹងថាធ្វើបានប្រហែលឆ្នាំហើយព្រោះឃើញបេតុងស្អាតក៏ប៉ុន្តែមានការកាយផ្លូវចេញហើយដាក់លੂនៅជំហៀងតើធ្វើអស់ប្រហែលឆ្នាំហើយផ្លូវហ្នឹងបាត់ហើយមួយទៀត ផ្លូវនឹងដដែលនឹងតើដោយសារតែកាលដែលបានធ្វើมันបានសុខស្ងាត់បោះឡើឬក៏យ៉ាងម៉េចខ្ញុំចង់ជំរាបជូនថាបងប្អូនយើងលើកឡើងពីបញ្ហាថាហេតុអីពេលដែលយើងធ្វើផ្លូវហើយបានដាក់លូនេះជាបញ្ហាមួយប្រហែលជាបញ្ហាទាំងអស់នេះដោយសារយើងមើលឃើញក្នុងផ្នែកតេទេយើងអត់បានដឹងអំពីប្រវត្តិផ្លូវនឹងមកពីដើមទីអញ្ចឹងខ្ញុំឧទាហរណ៍ថាផ្លូវដែលយើងចេញពីពេលលុកសងទៅគេហៅថាផ្លូវហ្នឹងយើងឃើញថាផ្លូវហ្នឹងប្រវត្តិខាងដើមគឺជាត្នោបមួយឯង បាទប្រវត្តិរបស់វាជាត្នប់ឯសងខាងបាទអញ្ចឹងពេលនោះគឺខ្ញុំចាំសម័យឯកធម្មជាសភារាគាត់អ្នកធ្វើផ្លូវហ្នឹងអញ្ចឹងតំបន់សងខាងទាំងអស់ហ្នឹងគឺអត់មានលូទេតំបាត់តមៀបទាំងអស់បាទអញ្ចឹងនៅពេលដែលប្រជាជនគាត់ចាក់ដីពេញទាំងអស់ដើម្បីអភិវឌ្ឍយើងមិនដាក់លូដែរបើលឺលូកាលហ្នឹងយើងឃើញគ្នាតិចយើងដាក់លូមិនល្មមបាទដល់ពេលឥឡូវក្រោយពីត្នប់ហើយពេលយើងបង្កេតផ្លូវឲ្យធំយើងមិនអាចយកទៅដល់កម្មសិទ្ធិប្រជាជនបានទេ អញ្ចឹងនៅពេលដែលកម្ដានច្រើនទៅច្រើនទៅយើងមានវិធីតែមួយគឺត្រូវបន្ថែមលុយឲ្យគាត់បើអត់បន្ថែមលុយគាត់លិចបាទឧទាហរណ៍ថាអូនថាផ្សៅសារពន្ធរាសីកាលមកអត់មានលុយណានេះលុកសាមមួយឆ្នាំអត់សិក្សាដាក់លុយឯងព្រោះផ្សៅនេះនឹងផ្សៅធនុបកាលណាធនុបចាំអាចដាក់លុយដោយផ្សៅស្មាតូកាលពីមុនធនុបកប់ស្រូវអូនមានលុយណាបើទឹកមកវាហូរចូលចូលអស់ចូលទនាបអស់ហើយបាទបើឡូវវាត្រូវដាក់លុយព្រោះគេចាក់ដីពេញបាទអញ្ចឹងការដែលយើងធ្វើទាំងអស់ខ្ញុំប ហើយធ្វើស្រອບតាមកលបិស័ទជាក់ស្ដែងឥឡូវអាមាត្យថាផ្លូវសហព័ននសីនេះអូនបង្ហាញមិនកើតទៀតបង្ហាញ lain បានមុខគណៈរដ្ឋមន្ត្រីអូនបង្ហាញទៅមិនប៉ះកម្មសិទ្ធិពលរដ្ឋហើយលបងគាត់មានស្រាប់ចឹងបាទតាយើងត្រូវធ្វើមិនថ្ងៃក្រោយបើមិនយល់ធំត្រូវកាបាទវាត្រូវតែចឹងហើយវាត្រូវតែវះដើម្បីចឹងយើងទៅប៉ះកម្មសិទ្ធិពលរដ្ឋយើងយកយកលុយរត់ទៅទិញដីពលរដ្ឋដើម្បីធ្វើលូវាថ្លៃជាងអ្វីដែលយើងវះផ្លូវធ្វើលូទៀតបាទចង់ជំរាបអូនចឹងហើយចំពោះសំណួរសួរថា តើនៅភ្នំពេញមានផ្លូវប្រមាណខ្សែដែលមិនទាន់ដាក់លូមានផ្លូវច្រើនខ្សែទៀតដែលមិនទាន់បាក់លូពីព្រោះយើងដោះស្រ័យការងារតាមគេហៅថាតម្រូវការជាក់ស្រែងសិនណោណាបាទតម្រូវការជាក់ស្រែងបើមិនដូច្នេះទេយើងមិនទាន់មានឧបាយញ៉ាំផងយើងទៅរកសាច់ឆ្ងាញ់វិញកើតបាទអញ្ចឹងយើងត្រូវធ្វើបន្តបន្តទៀតអញ្ចឹងផ្លូវដែលមិនទាន់ដាក់លូគឺនៅផ្លូវតាមជន្ទប័តមួយចំនួនដែលមិនទាន់មានតម្រូវការដាក់លូអញ្ចឹងយើងធ្វើផ្លូវឲ្យបងប្អូនឆ្លងកាត់សិននៅពេលដែលបងប្អូនទៅតាំងទីលំនៅ ពេញអស់ហើយគាត់ចាក់ដីអាចចម្រ iel ទំនាបដោយថាដីស្រែចាក់ពេញអស់យើងនឹងចាត់ចែងធ្វើលูกបតតជូនគាត់អញ្ចឹងណាអូនណាបាទអញ្ចឹងបើសិនជាយើងនិយាយអំពីការធ្វើគ្មានណាដែរចង់ធ្វើពីរដងទេបាទតែខ្មែរយើងនិយាយថាគ្មានពីណាចង់រៀបអភិភិមួយជាពីរទេបាទអ្នកណាក៏ចង់តែមួយដែរប៉ុន្តែអ្វីទៅសំខាន់លັດតិភាពថាវិការរបស់យើងបើសិនជាយើងមានអាចកឹសទឹបនឹងយើងអាចឈិតឈិតចាញ់បានហើយបើវាអត់មានអាហ្នឹងអញ្ចឹងយើងធ្វើតាមអ្វីដែលជាតម្រូវការអតិភិមុនណាអូនណា បាទយើងទទួលស្គាល់ហើយនៅមានផ្លូវមួយចំនួនទៀតដែលមិនទាន់ដាក់លូចំណុចទី2រឿងដាក់លូមកទៀតផ្លូវយើងនៅក្នុងពេញដូចលោកស្រីចៅសកាត់លើកឡើងបាទផ្លូវមួយចំនួនទៀតនៅក្នុងពេញយើងគឺផ្លូវតូចបាទព្រោះគេគូសបឹងឯកងកាមិនគេគូសសម្រាប់អតិថិជន60000000ណែដល់ឥឡូវការ60000000ណែគឺធះទាបអត់មានខុនដូឯងឥឡូវយើងមើលខុនដូមួយ30ជាន់តើអាប្លុកហ្នឹងដាក់លូមួយទឹកទៀតកើតអត់វាអត់កើត នៅពេលតែចាប់ចាំគេគោះឲ្យ6ទឹកអញ្ចឹងវាត្រូវតែវាះកដារផ្លូវដាក់ដែរអញ្ចឹងទីក្រុងរបស់យើងយើងត្រូវធ្វើលូបន្តបតដែរថាអាយុការនៃលូផងតម្រូវការជាស្ដែងផងហើយបើមិនដូច្នេះយើងដាក់លូនឹងទៅទាំងអម្លែកធ្វើទៀតវាអត់ត្រូវរឿងទេស្អីក៏មានការជួសជុលដែរអូនអញ្ចឹងណាអញ្ចឹងស្អីក៏មានការជួសជុលដែរมันអាចថាអត់ជួសជុលទេស្របបីតែយើងនៅផ្ទះយើងក៏ត្រូវ4 5ឆ្នាំជួសជុលដែរស្របបីតែប្អូនមើលទូរស័ព្ទប្អូនឯងក៏អូនឯងមិនដូរថ្មីក៏ត្រូវអ អ៊ីចឹងលೂដែលយើងដាក់ទាំងអស់គឺទី1ដាក់តាមអាយុកាលទី2ដាក់តាមតម្រូវការទី3ស្ថានភាពជាស្ដែងដែលត្រូវការរំលាស់តា